ខ្ញុំអង្គុយមើលមុខគ្នាទៅចោលមុខគ្នាតែស្លត្រីឲ្យចោលកង់កង់ទៅគាត់សាច់ដាក់គ្នាទៅចោលឲ្យចោលគាត់មកទៅI'm going to go to the hospital.